ក្នុងរជ្ជកាលរបស់ព្រះចៅអធិរាជណាប៉ូឡេអុងបូណាផាតចក្រភពបារាំងមានវិសាលភាពធំជាងពេលណានាទាំងអស់នៅក្នុងប្រវត្តិសាស្ត្ររបស់ខ្លួនប៉ុន្តែវាបានបូជាឈាមសាច់កងទ័ពអស់ជាច្រើនលានអ្នកហូរដាបឈាមខ្លាយជាដំណក់ទឹកបិចចាលើទំព័រប្រវត្តិសាស្ត្រទួញប្រាប់មនុស្សក្នុងលោកឲ្យដឹងពីសោកនាដកម្មដ៏មហាធំធេងនេះចក្រភពបារាំងនាសម័យនោះមានព្រំដែនភាគខាងជើងទល់នឹងសមុទ្រខាងជើងនិងប្រទេសដាណឺម៉ាកភាគឦសានទល់នឹងអាណាចក្រប្រ៊ុយស៊ីភាគឦសាននេះទៀតសោតក៏មានតំបន់ត្រួសត្រាយធំទៀតដែរគឺតំបន់វ៉ាសូវីដែលស្ថិតនៅចន្លោះអាណាចក្រប្រ៊ុយស៊ីនិងចក្រភពរុស្ស៊ីភាគខាងកើតទល់នឹងចក្រភពអូទ្រីសភាគអាគ្នេយ៍ទល់នឹងចក្រភពអូតូម៉ង់ភាគខាងត្បូងគ្របដណ្ដប់លើសមុទ្រមេឌីទែរ៉ាណេនិងភាគនិរតីទល់នឹងអាណាចក្រព័រទុយហ្គាល់និងសមុទ្រសែលទិករីឯភាគខាងលិចទល់នឹងចក្រភពអង់គ្លេសយោងតាមការបង្ហាញព្រំដែននៃចក្រភពបារាំងនាសម័យណាប៉ូឡេអុងខាងលើបានបញ្ជាក់ឲ្យយើងដឹងថាចក្រភពបារាំងនាសម័យនោះគ្របដណ្ដប់លើប្រទេសមួយចំនួននៅពេលបច្ចុប្បន្នដូចជាប្រទេសបារាំងខ្លួនឯងអេស្ប៉ាញស្វីសអ៊ីតាលីបែលហ្សិកអាល្លឺម៉ង់ហូឡង់ប៉ូឡូញឆែកស្លូវ៉ាគីអូទ្រីសហុងគ្រីក្រូអាតបូស្នីម៉ុងតេណាក្រូបេឡារុសលីទុយអានីនិងផ្នែកខ្លះនៃប្រទេសរុស្ស៊ីជាដើមណាប៉ូឡេអុងបូណាផាតបានឡើងជាប្រជាអធិរាជរបស់បារាំងនៅឆ្នាំ1804ក្រោយផ្ដួលរំលំរដ្ឋាភិបាលចាស់បានសម្រេចនៅឆ្នាំ1998ហើយព្រះអង្គក៏បានអនុវត្តនយោបាយពង្រីកទឹកដីចាប់ពីពេលនោះមកកងទ័ពបារាំងបានរីកចម្រើនខ្លាំងឡើងជាពិសេសនៅពេលព្រះអង្គចាប់ផ្ដើមបង្កើតកងទ័ពចក្រពត្តិឬ The Great Army ការបង្កើតកងទ័ពចក្រពត្តិដំបូងព្រះអង្គប្រមូលកងទ័ពប្រមាណ100,000នាក់ហើយបានកើនឡើងជាបន្តបន្ទាប់ជាមួយនឹងការចេញធ្វើសង្គ្រាមពង្រីកអំណាចនៅទ្វីបពេញទ្វីបអឺរ៉ុបបីដែរសង្គ្រាមអង្គនេះបានដឹកនាំកងទ័ពប្រយុទ្ធនិងសមរភូមិច្រើនជាង70ដងដែលទទួលបានជ័យជំនះស្ទើរតែគ្រប់សមរភូមិប៉ុន្តែមាន7ដងកងទ័ពបារាំងបានចាញ់ប្រៀបគូបដិបកដោយភាគច្រើននៅចុងបញ្ចប់នៃរជ្ជកាលរបស់ព្រះអង្គនៅឆ្នាំ1812ព្រះចៅណាប៉ូឡេអុងបានដឹកនាំកងទ័ពប្រមាណ600,000នាក់ចូលឈ្លានពានចក្រភពរុស្ស៊ីលីដល់រាជធានីមូស្គូរបស់ព្រះចៅឆាអាឡិចសង់ទី1នៅពេលបន្តចេញច្បាំងជាមួយកងទ័ពរុស្ស៊ីនោះកងទ័ពបារាំងឡោមព័ទ្ធកំពែងក្រុងមូស្គូរយៈពេល5សប្តាហ៍ដោយសារខ្វះស្បៀងសម្រាប់ផ្គត់ផ្គង់កងទ័ពព្រះចៅណាប៉ូឡេអុងបានដកទ័ពថយពីក្រុងមូស្គូវិញឃើញដូចនេះកងទ័ពរបស់រុស្ស៊ីក៏បានបើកទ្វារក្រុងដេញតាមកំចាត់កងទ័ពបារាំងដែលកំពុងដកថយនោះជាហេតុធ្វើឲ្យបារាំងទទួលនៅបរាជ័យយ៉ាងអាម៉ាស់រីឯកងទ័ព600,000នាក់នោះក៏បានពលីជីវិតស្ទើរតែទាំងអស់ឃើញព្រះចៅណាប៉ូឡេអុងទទួលបរាជ័យដូច្នេះចក្រភពធំធំរួមមានអង់គ្លេសស៊ុយអែតអូទ្រីសនិងរុស្ស៊ីបានរួមគ្នាជាកងទ័ពសម្ព័ន្ធមិត្តវាយលុកមកលើប្រទេសបារាំងយ៉ាងចាស់ដៃរហូតធ្លាយដល់រាជធានីក្រុងប៉ារីសហើយបានចាប់បង្ខំឲ្យព្រះចៅណាប៉ូឡេអុងចុះចេញពីរាជបល្ល័ង្កហើយនៅឆ្នាំ1813ពួកគេបានបង្ខំឲ្យនិរទេសព្រះអង្គឲ្យទៅរស់នៅលើកោះអាល់បាដែលស្ថិតនៅសមុទ្រមេឌីទែរ៉ាណេភាគខាងលិចនៃប្រទេសអ៊ីតាលីបច្ចុប្បន្ន2ឆ្នាំក្រោយមកស្ដេចនៃប្រទេសណាប៉ូឡេអុងក៏បានត្រឡប់មកកាន់អំណាចនៅបារាំងវិញហើយបានបន្តអនុវត្តនយោបាយពង្រីកទឹកដីបារាំងជាបន្តទៀតព្រះអង្គបានដឹកនាំកងទ័ពចេញទៅច្បាំងនៅសមរភូមិ Waterloo នៃប្រទេសបែលហ្សិកបច្ចុប្បន្នតែត្រូវកងទ័ពសម្ព័ន្ធមិត្តដែលមានអង់គ្លេសអាល្លឺម៉ង់អូទ្រីសនិងរុស្ស៊ីរត់ដៃគ្នាវាសង្គ្រប់ទៅលើកងទ័ពបារាំងធ្វើឲ្យទទួលបរាជ័យនិងខ្ចាត់ខ្ចាយទៅវិញក្រោយចាញ់សង្គ្រាមលើកនេះទៀតមកយុគសម័យណាប៉ូឡេអុងក៏បានឈានដល់ពេលវេលាចុះខ្សោយជាបន្តបន្ទាប់ហើយទឹកដីរបស់ចក្រភពបារាំងរបស់ព្រះអង្គក៏បានរួមតូចទៅតូចទៅព្រះចៅណាប៉ូឡេអុងត្រូវបានពួកសម្ព័ន្ធមិត្តទម្លាក់ពីរាជបល្ល័ង្កម្ដងទៀតហើយនិរទេសឲ្យទៅរស់នៅលើកោះសាំងអេលីណាដែលជាកោះដាច់ស្រយាលមួយស្ថិតនៅកណ្ដាលមហាសមុទ្រអាត្លង់ទិកចម្ងាយជិត 2,000 គីឡូម៉ែត្រភាគខាងលិចនៃទ្វីបអាហ្វ្រិកលុះដល់ថ្ងៃទី5ខែមីនាឆ្នាំ1821អតីតស្ដេចដែលមានព្រះកិត្តិនាមល្បីល្បាញក្នុងប្រវត្តិសាស្ត្រពិភពលោកមួយអង្គនេះក៏បានចូលទីវង្គតនៅចន្ទមាយុ52ឆ្នាំដែលបណ្ដាលមកពីជំងឺរលាកក្រពះឯកសារបរទេសបានបញ្ជាក់ថាព្រះចៅណាប៉ូឡេអុងបូណាផាតធ្លាប់មានកងទ័ពចំណុះក្រោមការដឹកនាំរបស់ព្រះអង្គសរុប 2,500,000 នាក់ដែលពួកគេសុទ្ធសឹងតែបានប្រកៀកស្នាជាមួយនឹងព្រះអង្គក្នុងការច្បាំងពីទីទឹកដីពង្រីកចក្រភពបារាំងស្ទើរតែពីពេញទ្វីបអឺរ៉ុបទាំងមូលយុទ្ធសាស្ត្រមួយរបស់ព្រះអង្គត្រូវបានគេដកស្រង់យកមកបណ្ដុះបណ្ដាលនៅតាមសាលាយោធាអន្តរជាតិជាច្រើននាសម័យនេះព្រះចៅណាប៉ូឡេអុងបានបង្ហាញទស្សនៈល្បីៗជាច្រើនប៉ុន្តែក្នុងចំណោមនោះមានទស្សនៈវិជ្ជាដ៏ពិសេសមួយពោលថាបើអ្នកចង់ធ្វើការងារនោះឲ្យទទួលបានផលល្អបំផុតអ្នកត្រូវធ្វើវាដោយខ្លួនឯង